ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាឃើញហើយអ្នកសាច់ទូកាចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើនាឡិកាដែលលោកហេងឡងកំពុងតែពាក់ដែលមានតម្លៃរហូតដល់ទៅថ្លៃកប់ពពកមក ចាស់កាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2022តើបកន្លងផុតទៅប្រហែលថ្ងៃនេះគេឃើញលោកហេងឡុងបានបង្ហោះរូបភាពមួយសន្លឹករួចភ្ជាប់សារខ្លីមួយថាជំនះឧបសគ្គកាន់តែធំយើងកាន់តែរៀនបានច្រើនមើលរួចគ្រប់គ្នាភាកច្រើនមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងតើលើនាឡិកាលោកហេងឡុងតែម្ដង មើលទៅពិតជាស្អាតប្លែកខ្លាំងណាស់ហើយក៏មានគេម្នាក់ឈ្មោះព្រិនហេងក៏បានទម្លាយប្រាប់ថានាឡិកានេះម៉ាក់អរអឹមសូនហាបីមានតម្លៃរហូតដល់ទៅ580,000ឯណោះនៅមិនទាន់អស់ទេក្នុងនោះក៏មានអ្នកខ្លះទៀតបានចូលខមមិនផ្សេងៗពីគ្នាថា នាឡិការបស់បងប្រធានមានតម្លៃជិត1លានដុល្លារនាឡិកាស្អាតអអឹមខ្ចីនាឡិកាឲ្យប្តីពាក់សិនមកបងគេដឹងហើយនាឡិកាថ្លៃនឹងនៅមានការលើកឡើងជាច្រើនទៀតដែលមិនអាចលើកយកមករៀបរាប់អស់ដែលភាកច្រើនមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើនាឡិការបស់លោកហេងឡុង ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា